ឺជាការប្រកួតជំរុញដណ្ដើមខ្សែក្បាត់ក្រុមកម្ពុជាបង្គោលក្រហមរដ្ឋសារដ្ឋឯកក្រុមបង្គោលខៀវមកពីប្រទេសថៃចំពោះខ្សែក្បាត់នេះយើងរកឃើញអំពីគភាពពីររួមក្រាំងវគ្គបន្តឲ្យគឺអមឺនទីគាហើយនឹងកីឡាករអាយេនទីណាហើយនេះគឺជាការប្រកួតជំរុញគោលទី3ឲ្យដើម្បីស្វែងរកបេក្ខភាពដើម្បីឡើងទៅវគ្គបន្តដណ្ដើមខ្សែក្បាត់ World Fight
ទឹកទីបាទបាទបាទ